ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Game ហៀតាំងថ្ងៃនេះខ្ញុំមានមេរៀនមួយសម្រាប់ចែករំលែកដល់អ្នកទាំងអស់គ្នាមេរៀននេះបង្ហាញអ្នកទាំងអស់គ្នានៅឃ្លាមួយចំនួនដែលមានន័យថាខ្ញុំមិនដឹងទេជាភាសាអង់គ្លេសចង់ដឹងថាឃ្លាទាំងនោះមានអ្វីខ្លះសូមតាមដានអ្នកទាំងអស់គ្នាខ្ញុំមិនដឹងទេ ជាទូទៅខ្ញុំមិនដឹងទេគឺភាសាចរើនគេប្រាប់ថា I don't know ឬក៏មួយទៀតគឺគេប្រាប់ថា I have no idea ចាយើងមើលឧទាហរណ៍ Do you know Thida? Do you know Thida? តើអ្នកស្គាល់ Thida ទេ?ជឿនឆ្លើយថា I don't know I have no idea ចាយើងប្រា I don't know ឬក៏ I have no idea ចាពីរឃ្លានេះគឺជាពីរឃ្លាដែល សម្មាញ់បំផត់មានន័យថាទាំងជនជាតិដើមទាំងមនជាតិជនជាតិដើមទាំងក្មេងទាំងចាស់ទាំងអ្នកមន្ស័យចាស់ទាំងអ្នកចាស់ច្រើនគឺគាត់ដឹងស្ទើរតែទាំងអស់មានណាស្ទើរតែទាំងអស់គ្នាដឹងនៅឃ្លាពីរនេះ I don't know ជាពិសេសគឺ I don't know តែម្ដងគឺមានន័យថាខ្ញុំមិនដឹងទេចាប៉ុន្តែថ្ងៃនេះយើងពុំបដោតតែលើពីរឃ្លានេះតែប៉ុណ្្នឹងទេគឺយើងនឹងសិក្សាតែលើឃ្លាជាច្រើនទៀត ដែលមានន័យថាខ្ញុំមិនដឹងទេហើយ clear ទាំងនោះគឺវាលោជាង clear ពីរបង្ហាញដំបងនេះទៅទៀតតោះចឹងយើងចាប់ដើមតែមើលទាំងអស់គ្នា A the ways to say I don't know ទី1គឺយើងអាចនិយាយថា I have no clue I have no clue clue មានន័យថាតម្រុយចឹង I have no clue មានថាខ្ញុំ มันមានតម្រយទេខ្ញុំមិនដឹងទេឧទាហរណ៍កេសួរយើង What is her name What is her name តានឹងឈ្មោះអ្វីយើងអត់ដឹងទេប៉ុន្តែយើងអត់ចောင်းឆ្លើយថា I don't know ទេយើងអាចឆ្លើយថា I have no clue I have no clue ចា What's her name What is her name I have no clue ទី2យើងអាចប្រាប់ថា I haven't a clue I haven't a clue. I haven't a clue. ខ្ញុំមិនដឹងទេ។ឧទាហរណ៍គេសួរថា Where is my phone? មានគ្រឿងទូរស័ព្ទខ្ញុំអត់ទូរស័ព្ទខ្ញុំនៅណា?និយាយថាខ្ញុំដឹងទេអញ្ចឹង I haven't a clue. I haven't a clue. ខ្ញុំមិនដឹងទេ។វិធីទី3គឺយើងអាននិយាយថា search me. Search me. Search me នេះជាសំណាប់ចិត្តរបស់ខ្ញុំឪពុក មានតែខ្ញុំចូលចិត្តព្រោះវារៀងប្លែកជាងគេ search មានន័យថាស្ដាវជ្រាវស្ដាវជ្រាវខ្ញុំមិនមែនមានន័យថាមកឲ្យរោគរកលើខ្លួនប្រាណខ្ញុំទេគឺមានន័យថាខ្ញុំអាចដឹងចាអូឧទាហរណ៍ where is the toilet where is the toilet តើបន្ទប់ទឹកនៅណាតើបង្គន់នៅណាយើងអាចដឹងយើងឆ្ល lãi ថា search me search me ចាចឹងប្រយ័ត្នណានៅពេលដែលយើងសួរអីគេមួយហើយគេនិយាយថា search term គឺដាច់ខាតมันអាចទៅឆែកឆេរឬខ្លួនគេបានទេអញ្ចឹងយើងត្រូវដឹងថាពេលថា search term នឹងមានន័យថា I don't know ខ្ញុំមិនដឹងចាទី4 I have an the fantastic idea I have an the fantastic idea ដូចគ្នាដែរមានន័យថាខ្ញុំមិនដឹងទេខ្ញុំមិនដឹងចា ultimate why she angry Why is she angry? ហេតុអីក៏នាងខឹងចឹង?នាងឆ្លើយថា I have the faint test idea ខ្ញុំអត់ដឹងដែរខ្ញុំអត់ដឹងទេ I have the faint test idea ទី5 I have the faint test idea how what why question word ចឹងទី5នេះគឺវាខុសពីទី4ត្រង់ថាទី5នេះគឺមាន beat some loaner ខាងក្រោយមានដូចជា how what why ដែលគេហៅថា question word question word នេះមានដូចជា how what why when where which who ចាទាំងអស់នេះគឺជាពាក្យសំណួរគេប្រើដើម្បីសួរសំណួរ I have the fun test idea បូកជាមួយនឹង question word មានន័យថាខ្ញុំមិនដឹងថាដល់របៀបណា away had away ឬក៏អ្នកណាឬក៏ពេលណាទេចាឥឡូវយើងមកឧទាហរណ៍ដើម្បីឲ្យយកកាន់តែច្បាស់ថែមទៀតខ្ញុំមិនដឹងថាទូរស័ព្ទនេះប្រើយ៉ាងម៉េចទេ I haven't the fantastic idea how to use this phone ចានៅក្នុងនេះឃ្លាដែលយើងប្រើគឺ I haven't the fantastic idea ហើយយើងប្រើជាមួយនឹង question word how ចាមានថាវិធីរបៀបណាវិធីណាអញ្ចឹង I have the fantastic idea how to use this phone ខ្ញុំមិនដឹងថាទូរស័ព្ទនេះប្រើយ៉ាងម៉េចទេចាហើយទី5នេះពី clear ទី5ដល់ clear ចុងកហើយបំផុតគឺវាខុសគ្នាពី clear ទី1ដល់ clear ទី4ត្រង់មួយចំណុចទៀតខុសគ្នាយ៉ាងម៉េចទៅ គឺពីទី1ដល់ទី4មានថាតើតាគេសួរយើងតើយើងអាចប្រើបានឧទាហរណ៍ថាយើងមិនអាចនៅសក់សក់ប្រាប់គេថា I don't know ក៏នៅសក់សក់ប្រាប់គេថា I have the fantastic idea តែដល់សក់សក់ប្រាប់គេអញ្ចឹងបានទេមានថាតើតាមានគេសួរយើងមួយថាយើងដឹងអត់យើងយើងស្គាល់អីអត់តែនឹងបានយើងអាចនិយាយអញ្ចឹងបានបាទយើងអាចឆ្លើយ I have the fantastic idea អីនឹងបាន ប៉ុន្តែទី5ដល់ទី7ចុងក្រោយនេះគេអត់បាច់សួរយើងក៏យើងអាចឆ្លើយឬក៏យើងអាចប្រាប់គេបានដែរឧទាហរណ៍ថាយើងកំពុងតែចុចទូរស័ព្ទនឹងវាជាទូរស័ព្ទថ្មីមួយហើយយើងអត់តวนស្គាល់វាទេប៉ុន្តែយើងសាក់យកមកប្រើវាទៅហើយយើងអត់យល់យើងអត់ដឹងរបៀបប្រើអញ្ចឹងយើងអាចទៅណោប្រាប់គេបាននឹងទូរស័ព្ទនេះយើងអត់ចេះប្រើទេចា៎គ្នាគឺអញ្ចឹងមានតែយើង អាចនិយាយปรับគេបានដោយមិនចាប់បាច់មានសំណួរចា៎ទី5ទៅដល់ចំណុចចប់គឺឆ្លើយដែលខ្លួនឯងនិយាយដែលខ្លួនឯងទៅปรับគេមុនបានទី6 it be me how what why question word ចា៎ it be me បូកជាមួយនឹង question word មានន័យថាខ្ញុំមិនដឹងដូចគ្នាឧទាហរណ៍ខ្ញុំមិនដឹងថាហេតុអ្វីក៏នាងធ្វើបែបហ្នឹងទេ ខ្ញុំមិនដឹងថាហេតុអ្វីក៏នាងធ្វើបែបហ្នឹងទេ It beats me why she did like that It beats me si why she did like that It beats me គឺខ្ញុំមិនដឹងខ្ញុំមិនដឹង why នេះគឺជា question word ហេតុអ្វី she did like that នាងធ្វើដូច្នោះទេ It beats me why she did like that ខ្ញុំមិនដឹងថាហេតុអីក៏នាងធ្វើបែបហ្នឹងទេ 27ចុងក្រោយបងអស់គឺ I haven't got a clue about I haven't got a clue about អូយទីហោខ្ញុំមិនដឹងថាខ្ញុំគួរតែញ៉ាំអ្វីទេយប់នេះខ្ញុំមិនដឹងថាខ្ញុំគួរញ៉ាំអីទេយប់នេះ I haven't got a clue about what I should eat tonight I haven't got a clue about what I should eat tonight ចា៎ I haven't got a clue about នេះគឺជា clear របស់យើង I haven't got a clue about what I should eat tonight អីតែខ្ញុំគូរតែញ៉ាំយប់ហ្នឹងចាអញ្ចឹង about នេះគឺយើងបកមកយើងអាចបក noun មួយក៏បាន name មួយក៏បានឬក៏ជាប្រយោគមួយក៏បានឬក៏មាន question word ដូចទី5ទី6មែនក៏បានដែរ ចា I haven't got a clue about what I should eat tonight. ខ្ញុំមិនដឹងថាខ្ញុំគួរតែញ៉ាំអ្វីទេយប់នេះ។ចាអញ្ចឹងនេះគឺជាមេរៀនដែលយើងបានរៀននៅថ្ងៃនេះគឺយើងបានរៀនតែលឺឃ្លាមួយចំនួនដែលមានន័យថាខ្ញុំមិនដឹងទេ។ហើយឃ្លាផ្សេងផ្សេងដែលយើងប្រើនេះគឺវាធ្វើឲ្យភាសាអង់គ្លេសរបស់យើងកាន់តែប្រសើរមានន័យថាយើងមិនបានប្រើភាសាដែលសាមញ្ញសាមញ្ញតែមនុស្សគ្រប់គ្នាអាចដឹងអាចលឺអាចប្រើជាញឹកញាប់នោះទេ។ ចា៎ហើយប៉េសិនមកអ្នកទាំងអស់គ្នាពេញចិត្តនៅមេរៀននេះសូមជួយ like ហើយសូមជួយ subscribe និងចុចកណ្ដឹងដើម្បីកុំឲ្យខកខាននៅមេរៀនល្អល្អនៅពេលក្រោយចា៎សូមអរគុណសុខសប្បាយសូមជម្រាបលា